បាទសូមអនុញ្ញាតគោរពជម្រាបសួរលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាជាទីគោរពរាប់អានស្វាគមន៍លោកអ្នកមកកាន់វីដេអូជាបន្តទៀតនៅថ្ងៃនេះខ្ញុំបាទនឹងធ្វើការស្រាវជ្រាវហើយរៀបចំជូនជាវីដេអូចំណេះដឹងព័ត៌មានបាទទៅកាន់លោកយាយលោកតាលោកពូអ្នកមីងបងប្រុសបងស្រីដែលនិយមស្ដាប់ជាមួយនឹងប្រវត្តិរបស់តារាសិល្បៈសិល្បករកវីនិពន្ធពីចំនួនមុនបាទកន្លងមកខ្ញុំបាទបានរៀបចំជូនជាមួយនឹងវីដេអូរបស់លោកស៊ិនស៊ីសមុទ្រលោកយាយរស់សេរីសធាលោកយាយប៉ែនរ៉នហើយក៏បន្តបានរៀបចំជាមួយនឹងវីដេអូរបស់លោកស្រីហួយមាសហើយរាល់វីដេអូទាំងអស់នោះក៏ជាការខិតខំសិក្សាស្វែងយល់ការអានស្វែងរកប្រភពបាទដើម្បីធ្វើការជម្រាបជូនលោកយាយលោកតាលោកពូអ្នកមីងឲ្យបានជ្រាបផងដែរយ៉ាងណាមិញដោយសារប្រវត្តិរបស់ពួកគាត់គឺมันមានឯកសារណាសរសេរច្បាស់លាស់ឬក៏ពេញលេញទេគ្រាន់តែថាជាទូទៅអ្នកសរសេរភាគច្រើនគឺមានលក្ខណៈស្រដៀងគ្នាអាចទទួលយកបានអាចគិតថាជាបាទព័ត៌មានមួយយើងស្វែងយល់ទាំងអស់គ្នាបាទនៅថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការរៀបចំជូននៅវីដេអូថ្មីបាទពាក់ព័ន្ធទៅនឹងលោកអឹមសង្សើមបាទបងប្អូនទាំងអស់គ្នាថាតើបងប្អូនបានស្គាល់ទេអំពីលោកអឹមសង្សើមប្រហែលជាមនុស្សដែលមានវ័យចាប់ពី20ក្រាស់ឡើងទៅអាចនឹងស្គាល់គាត់បានខ្លះតែយ៉ាងណាមិញជាមួយនឹងប្រវត្តិរបស់លោកអឹមសង្សើមមិនសូវមានអ្នកដឹងប៉ុន្មានទេបាទគឺមានន័យថាឯកសារផ្សេងៗក៏មិនសូវមានបន្សល់ទុកអីច្រើនប៉ុន្មានដែរប៉ុន្តែយ៉ាងណាមិញខ្ញុំបាទនឹងព្យាយាមកោះកកាយប្រមូលរកនៅព័ត៌មានផ្សេងៗជូនទៅកាន់លោកយាយលោកតាលោកពូអ្នកមីងធ្វើការស្ដាប់និងជ្រាបហើយប្រសិនបើមានកំហុសខុសឆ្គងនៅត្រង់ប្រការណាមួយសូមលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសជាពិសេសរៀមច្បងអ្នកស្រាវជ្រាវពីប្រវត្តិសិល្បករអ្នកនិពន្ធកវីនានារបស់ខ្មែរយើងតាំងពីជំនាន់មុនហ្នឹងជួយផ្ដល់ជាមតិកែលម្អស្ថាបនាបាទធ្វើម៉េចប្រសិនបើទាំងអស់នោះកើតមានឡើងជាកំហុសគឺកំហុសដោយអចេតនានោះទេបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមចូលជាមួយនឹងប្រវត្តិសង្ខេបរបស់លោកអឹមសង្សើមបាទលោកអឹមសង្សើមគឺជាម្ចាស់បទចម្រៀងដល់3មួយបាត់ដែលបងប្អូនយើងតែងស្ដាប់បាទប៉ុន្តែចម្រៀងដែលគាត់ច្រៀងមានច្រើនគ្រាន់តែថាបាត់នេះនៅពេលដែលខ្ញុំបាទលើកចំណងជើងគឺបងប្អូននឹងស្គាល់ទាំងអស់គ្នាបាត់ចម្រៀងនោះមានចំណងជើងថាស្រណោះកន្ទុំខៀវមកស្រណោះណែកន្ទុំខៀវរឿងតែវ៉ាឲ្យកាលបងដឹងស្រីមកស្រណោះណែកន្ទុំខៀវរឿងតែវ៉ាឲ្យកាលបងដឹងស្រីបាទបាត់ចម្រៀងស្រណោះកន្ទុំខៀវនេះគឺជាបាត់ចម្រៀងដែលលោកនិពន្ធបទភ្លេងទំនុកច្រៀងហើយនឹងច្រៀងដោយខ្លួនឯងតែម្ដងបាទអញ្ចឹងចង់ដឹងថាតើលោកអឹងសង្សើមគាត់មានស្រុកកំណើតនៅឯណាគាត់កើតនៅឆ្នាំណាហើយគាត់មានប្រវត្តិយ៉ាងដូចម្ដេចខ្លះនោះខ្ញុំបាទសូមអធិប្បាយដូចតទៅបាទលោកអឹងសង្សើមគាត់មានស្រុកកំណើតនៅឃុំកំពង់ព្រះស្រុកសង្កែខេត្តបាត់ដំបងឪពុករបស់លោកមានឈ្មោះថាអឹមសៀនម្ដាយរបស់លោកមានឈ្មោះថាតាន់សឿនលោកជាអតីតសិស្សថ្នាក់ទី3នៃវិទ្យាល័យព្រះមនីវងបាត់ដំបងបាទមុនពេលដែលគាត់ឈានចូលទៅរៀននៅវិទ្យាល័យបាត់ដំបងគាត់ជាសិស្សនៅសាលាបាទសាលាមួយដែលមានឈ្មោះថាសាលាអៀបខុនបន្ទាប់មកគាត់ប្រឡងជាប់នៅសាលាអៀបខុនទើបគាត់បានចូលរៀននៅវិទ្យាល័យព្រះមនីវងរហូតដល់ចប់បាទលោកគឺជាកវីនិពន្ធអ្នកនិពន្ធបទភ្លេងន
និពន្ធបទចម្រៀងហើយក៏ជាអ្នកចម្រៀងផងដែរបទចម្រៀងរបស់លោកមានច្រើនដែលបងប្អូនយើងធ្លាប់បានស្ដាប់ផ្សេងផ្សេងទៀតនឹងដូចជាបទផ្កាអើយផ្កាចារីករាយនឹងជីវិតបាក់សេកងោកមាសស្នេហាជាស្រាពលសង្ឃឹមចុងក្រោយឆ្នាំមុនសំលេងបងច្រៀងលាសង្សារនិងបទចម្រៀងមួយបទទៀតដែលជាបទឆ្លើយឆ្លងមានចំណងជើងថាកំប្រុកខំដៃហើយលើពីនេះមានបទចម្រៀងជាច្រើនទៀតដែលលោកបានច្រៀងនិងច្រៀងឆ្លើយឆ្លងជាមួយនឹងដៃគូនៅក្នុងកាលឆ្នាំនោះផងដែរបាទហើយសូមបញ្ជាក់ជូនថាលោកអឹមសុងសើមគឺគាត់មាននិស្ស័យចម្រៀងនឹងគឺតាំងពីតូចបាទតាំងពីតូចមកគឺគាត់ចូលចិត្តច្រៀងណាស់បាទឲ្យតែទំនេរគឺគាត់ច្រៀងកំសាន្តបាទច្រៀងកំសាន្តច្រើនហើយក្រោយមកទៀតនៅពេលដែលគាត់ចម្រើនវ័យបន្តិចឃើញថាគាត់ចូលចិត្តច្រៀងចម្រៀងលោកតាស៊ិនស៊ីសមុទ្រខ្លាំងមែនតើគឺនៅពេលណាដែលវិសុជាតិរៀបចំចាក់ផ្សាយបទចម្រៀងលោកតាស៊ិនស៊ីសមុទ្រជាពិសេសបទថ្មីថ្មីគាត់តែងតែត្រៀមនៅប៊ិចត្រៀមនៅក្រដាស់ត្រៀមសៀវភៅដើម្បីកត់ប្រូចម្រៀងទុកហើយរៀនច្រៀងតាមកំរឲ្យរំលងបទណាខ្លាំងណាស់ហើយនៅទីបំផុតនៅពេលដែលនៅក្រុងបាត់ដំបងគេមានការរៀបចំប្រឡងចម្រៀងប្រចាំឆ្នាំលោកអឹមសុងសើមក៏បានដាក់ពាក្យប្រឡងហើយគាត់ក៏ទទួលបានចំណាត់ថ្នាក់លេខ1ទូទាំងខេត្តបាទការជាប់ចំណាត់ថ្នាក់លេខ1នេះបានធ្វើឲ្យមិត្តភ័ក្ដិគ្រួសាររបស់គាត់សប្បាយចិត្តខ្លាំងមែនទែនរហូតទៅដល់មានការសរសើរមិនដាច់ពីមាត់គ្រប់គ្រប់គ្នាហើយនៅពេលដែលលោកជាប់ចំណាត់ថ្នាក់លេខ1គាត់ក៏បានទៅច្រៀងនៅរាងកសាលស្ទឹងខៀវដែលស្ថិតនៅចំកណ្ដាលក្រុងបាត់ដំបងអាជីពរបស់គាត់ច្រៀងនៅរាងកសាលស្ទឹងខៀវមួយរយៈក្រោយមកក៏បានតន្ត្រីករដែលនៅភ្នំពេញទៅកំសាន្តនៅរាងកសាលស្ទឹងខៀវបានឃើញគាត់ច្រៀងពីរោះមានទេពកោសល្យល្អស្នាដៃល្អទឹកដមសំឡេងល្អក៏បានអញ្ជើញគាត់ទៅច្រៀងនៅឯទីក្រុងភ្នំពេញក្រោយពេលទៅដល់ទីក្រុងភ្នំពេញលោកបានច្រៀងនៅបទចម្រៀងថ្មីថ្មីជាច្រើនហើយបទចម្រៀងរបស់លោកក៏ត្រូវបានយកមកចាក់ផ្សាយតាមវិទ្យុជាតិដែលធ្វើឲ្យកិត្តិនាមកិត្តិស័ព្ទបទចម្រៀងរបស់លោកត្រូវបានផ្សាយចេញពេញផ្ទៃប្រទេសហើយបទចម្រៀងនីមួយៗសុទ្ធតែពីរោះពេលនោះហើយដែលធ្វើឲ្យបទចម្រៀងនឹងគេឈ្មោះលោកអឹមសុងសើមកាន់តែល្បីឡើងល្បីឡើងគុំមើលចន្ទ្រាភឿថ្លាដូចជាភាំងស្រីរៀងគៀងសោមៃបងស្រីណែផ្លិតកាយយោបាទលោកយាយលោកតាលពូអ្នកមីងបងប្អូនប្រុសស្រីជាទីគោរពខ្ញុំបាទក៏សូមអនុញ្ញាតលើកយកនៅចំណងជើងបទចម្រៀងមួយចំនួនដែលលោកអឹមសុងសើមបានច្រៀងឆ្លើយឆ្លងជាមួយនឹងតារាចម្រៀងស្រីជាមួយនឹងអ្នកស្រីរស់សេរីសុធាលោកអឹមសុងសើមបានច្រៀងចម្រៀងមួយចំនួនដូចជាបទកំឡោះក្រមុំហឺហាខ្មៅអីខ្មៅចាំមើលតែផ្លូវស្នេហានិងខៀវទឹកភ្លៀងលេងភ្លេងកំឡោះក្រមុំស្រុកស្រែប្រុសពេញដីស្រីពេញនគរម៉ាក់ធើងខូចខ្លួនខូចប្រាណហើយបទចម្រៀងល្បីៗដែលលោកបានច្រៀងជាមួយលោកស្រីហ៊ុយមាសមានដូចជាបទសន្យា7ថ្ងៃផ្កាលហុងអូនស្ម័គ្របងទេប្រយ័ត្នខ្ញុំស្រែកទៅហើយមកវិញមិនដេចមិនឃើញបងចូលស្ដីនាងអូននាងកេងទៅគុណមើលប្រចាំត្រាពេលបានឃើញស្រីរមវងប្រពៃណីភូមិព្រះមលុបស្នែខ្ញុំហើយចម្រៀងដែលលោកច្រៀងជាមួយអ្នកស្រីឈុនវណ្ណាមានដូចជាបទស្រីណាប្រច័ន្ទប្តីជីកក្តាមរៀមសូមស្នេហ៍ជាដើមបាទអញ្ចឹងនៅមានបទចម្រៀងផ្សេងៗទៀតដែលលោកអឹមសុងសើមបានច្រៀងបាទហើយស្នាដៃរបស់លោកបានបន្សល់ទុកនៅរាល់ថ្ងៃនេះហើយបច្ចុប្បន្នមានបងប្អូនយើងមិនតិចទេដែលនៅតែស្រឡាញ់និងស្ដាប់បទចម្រៀងរបស់លោកបាទគូបញ្ជាក់ផងដែរថាលោកអឹមសុងសើមគាត់បាទ
កើតនៅចន្លោះឆ្នាំរវាងឆ្នាំ1945ហើយទទួលមរណភាពទៅវិញនៅរវាងឆ្នាំ1972បាទហើយលោកបានទទួលមរណភាពទៅវិញគឺនៅស្រុកកំណើតខ្លួនឯងនោះទេបាទលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រុសស្រីជាទីគោរពរាប់អានអញ្ចឹងនេះគឺជាប្រវត្តិខ្លីរបស់លោកអឹមសង្សើមដែលជាអ្នកចម្រៀងអ្នកនិពន្ធមកពីខេត្តបាត់ដំបងហើយខ្ញុំបាទក៏សូមបញ្ចប់វីដេអូនេះត្រឹមប៉ុណ្ណេះសិននិងធ្វើការស្រាវជ្រាវនៅប្រភពព័ត៌មានឯកសារពាក់ព័ន្ធនឹងលោកអឹមសង្សើមបន្ថែមទៀតនៅពេលក្រោយបាទសូមបងប្អូនជួយសរសេរជាមតិយោបល់និងព័ត៌មានផ្សេងៗដែលលោកអ្នកបានដឹងបានស្គាល់អំពីលោកអឹមសង្សើមនៅខាងក្រោមវីដេអូនេះផងបាទសូមអធិស្ឋានរាល់កំហុសខុសឆ្គងពាក្យពេចន៍ត្រង់ណាមិនច្បាស់លាស់បាទខ្ញុំបាទនឹងមកជួបលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រុសស្រីជាបន្តទៀតនៅពេលក្រោយតាមពេលវេលានិងម៉ោងដដែលបាទខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា